វល់មកសាជាថ្មីជាមួយនឹងហុងស៊ុយបែបវិជាសាស្ត្រវគ្គទី3បាទឃើញថាមិញហ្នឹងមុននឹងកាត់វគ្គទី2ពាក្យគាត់ទាំងពីរគឺកាំងកាំងទ្រុងណាស់ចាអាណិតចំនួនណាចាពេលខ្លះសួរថាម៉េចបានទៅចូលគុកហើយចូលទៀតចូលហើយចូលទៀតអញ្ចឹងដោយសារតែចេញមកមិនកែអញ្ចឹងចុះកាន់តានេះស្មាតទៅនិយាយបងប្អូនកុំឲ្យមានថាយើងពីអ្នកកាត់ជើងចោលចាចាដល់ពេលស្អប់ដែលគ្រូមានប្រសាសន៍បានថាអាចដោយសារតែគាត់ហ្នឹងវាសីគាត់ហ្នឹងគឺត្រូវតែអញ្ចឹងត្រូវតែអញ្ចឹងកែមិនឡើងគេឆក់ខ្សែភ្លើងគេអីលើតាមដល់ទៅជាប់គុកមិនស្រួលមិនស្រួលទេបាយអីអញ្ចឹងតែកែអត់ឡើងកែអត់ឡើងបាទប្របាក់អ្នកគ្រូបើងាកមកអ្នកគ្រូវិញនេះដូចជាអតិទេពអញ្ចឹងធ្វើមិនឲ្យតែជួយបានតែជួយវាអត់បានបើខ្លាចស្មាតទៅខ្លាចមានជនទឹកចរិតមួយចំនួនហ្នឹងគាត់ធ្វើទៅគាត់ថាអញធ្វើតាមគាត់ទៅខ្លាចអញវាគ្រូវិបសាចាតែឡើយដល់ពេលអត់អញ្ចឹងអត់អត់សោះមកអ្នកគ្រូអត់មានអីកែបើសិនជានៅក្នុងថ្ងៃខែឆ្នាំកណ្ដាលចាសំដែងថាគាត់ជាមនុស្សចរិតបែបហ្នឹងចាចាកើតបាននេះតែបើសិនជាថ្ងៃខែឆ្នាំកណ្ដាលគាត់ហ្នឹងជាមនុស្សត្រឹមត្រូវឯងតែដំណើរជីវិតរបស់គាត់10ឆ្នាំហ្នឹងគឺធ្វើឲ្យគាត់នឹងខ្លាចទៅជាចោលចាចាអញ្ចឹងគឺក្នុង10ឆ្នាំហ្នឹងគាត់អាចជាចោលចូលវ័យចោលថ្មីគាត់អាចកែខ្លួនចាយល់ហ្នឹងអញ្ចឹងអ្នកគ្រូមានសំណួរមួយទៀតអានេះជាសំណួរទាំងនាងខ្ញុំទាំងមហាជនទាំងអស់តែងតែឆ្ងល់អានរឿងហ្នឹងថាអ្នកខ្លះកើតថ្ងៃកើតម៉ោងកើតដូចគ្នាទាំងអស់ចាស់ហេតុអីអ្នកនោះក្រខ្លាំងម្ល៉េះហើយអ្នកនេះមានខ្លាំងម្ល៉េះប្រុសឬស្រីប្រុសដូចគ្នាឬស្រីដូចគ្នាប្រុសក្តៅស្រីក្តៅនេះជាសំណួរចង់សួរអ្នកគ្រូអ្នកគ្រូវិភាគចាអ្នកដែលកើតថ្ងៃខែឆ្នាំដូចគ្នាម៉ោងខែអីជាមួយកើតដូចគ្នាចាបើជាស្រីនិងជាប្រុសដំណើរជីវិតផ្ទុយគ្នាបាទចាឧទាហរណ៍ថាកើតថ្ងៃទី1ខែ1190ម៉ោង8ព្រឹក8ព្រឹកដូចគ្នាទៀតចាមនុស្សស្រីមនុស្សប្រុសកើតក្នុងថ្ងៃជាមួយគ្នាម៉ោងមួយគ្នាដូចគ្នាមនុស្សស្រីចៃដន្យឡើងខ្លាំងបាទមនុស្សប្រុសធ្លាក់ខ្លាំងមិនចឹងអ្នកគ្រូចាពួកដំណើរជីវិតមនុស្សស្រីនិងមនុស្សប្រុសរាប់ទៅមុខនិងថយក្រោយដើរទៅមុខឬដើរថយក្រោយយីនឹងយ៉ាអញ្ចឹងមួយដើមមកនេះមួយដើមមកខាងនេះអញ្ចឹងមិនអាចថាពីរហ្នឹងមានថ្ងៃដល់10ឆ្នាំឬក៏20ឆ្នាំអញ្ចឹងមើលអាចមកវិញមកវិញទេចាជឿកាវាមានមកអញ្ចឹងនេះឡើងមកអញ្ចឹងតែនេះធ្លាក់អញ្ចឹងតើនេះធ្លាក់អញ្ចឹងតើនេះឡើងមកអញ្ចឹងទៅដូចបាឡែនគ្នាអញ្ចឹងណាឡើងចុះឡើងចុះអញ្ចឹងតែបើស្រីស្រីដូចគ្នាគាត់ឡើងដូចគ្នាបើសិនជាស្រីស្រីដូចគ្នាឡើងដូចគ្នាអាស្រ័យលើមួយទៀតឡើងខ្លាំងឬតិចផ្ទះដែលគាត់នៅហុងស៊ុយល្អឬអត់អ្នកនៅជាមួយនឹងកន្លែងហុងស៊ុយល្អផ្ទះល្អបានន័យថាគាត់ឡើងបើសិនជាថ្ងៃខែគាត់ល្អនៅជាមួយផ្ទះដែលមិនល្អគាត់បានតែល្មមចាអ្នកគ្រូចាចំណុចហ្នឹងហើយដែលថាហាត់អីមហាសទ្ធិអ្នកមានអ្នកមានទាំងអស់នៅតែមានបាទពោះមុននឹងគេសង់ផ្ទះគេរៀបស្រួលហើយចាប៉ុន្តែឥឡូវដូចជានៅប្រទេសចិនអត់មានស្ដេចចិនសែទេអ្នកគ្រូនោះប្រទេសចិនអត់មានទេស្ដេចចិនសែមានតែនៅសិង្ហបុរីនៅហុងកុងហើយនៅអាមេរិកបាទដើមកំណើតតាមគាត់ចេញពីចិនមកទេដើមកំណើតចេញពីចិនហេតុអីបានអត់មានអ្នកគ្រូដោយសារតែអ្នកខ្លាំងចេញពីប្រទេសចិនអស់ដោយសារប្រទេសចិនបិទព័ត៌មានបិទអត់ឲ្យបរិញ្ញហុងស៊ុយអូខេចាអ្នកចាតែថាអ្នកចេះចេះបែបរៀនតគ្នាលួចរៀនអាហ្នឹងបានបាទសូម្បីតែលោកគ្រូខ្ញុំនៅសិង្ហបុរីគាត់និយាយថាពេលគាត់ទៅចិនគាត់សប្បាយចិត្តណាស់ដោយសារអីគឺគិតថានឹងសបោគំពីដែលលក់លើទីផ្សារថានៅពេលដែលគាត់ទៅអត់មានទេហើយបើមានក៏មានកូពីខ្លះខ្លះដែរបាទអញ្ចឹងគាត់ប្រាប់ថាបើសិនតែខ្ញុំទៅលេងចិនទៅទិញសភៅចិនសាយពីចិនមកគាត់ថាបាច់ទិញទេចា៎អត់ប្រយោជន៍ទេចំពោះអ្នកគ្រូមានប្រសាសន៍មិញថាភាពខុសគ្នានឹងដោយសារតែថ្ងៃខែឆ្នាំកំណើតគាត់នឹងគាត់ផ្ទាល់នៅកន្លែងមានហុងស៊ុយហើយគាត់បានរៀបចំអង្គចា៎បើតាមខ្ញុំដឹងអ្នកគ្រូធ្លាប់ជម្រាបពីមុនមកហ្នឹងបើសិនជាផ្ទះថ្មីឧទាហរណ៍ថាយើងធ្លាប់នៅផ្ទះមានហុងស៊ុយចាស្បតែហើយយើងលក់ផ្ទះហ្នឹងទៅពីយើងកាក់កបទៅយើងលក់និងយើងទៅទិញផ្ទះថ្មីតែផ្ទះថ្មីហ្នឹងអត់មានហុងស៊ុយទេចាតែអ្នកខ្លះគាត់ទៅនៅក្នុងដៃជាហេងនឹងដោយសារតែឥទ្ធិពលពីផ្ទះចាស់មែនទេអ្នកគ្រូអ្នកគ្រូថាតតាពី3ខែឡើងទៅពេលដែលទៅផ្ទះថ្មីអ្នកគ្រូចាពាក់ព័ន្ធនឹងរឿងនេះយើងមើលសិនថាតើផ្ទះដែលគាត់នៅថ្មីហ្នឹងពិតជាអាក្រក់ឬអត់ចាបើសិនជាអាក្រក់6ខែគឺយើងឃើញហើយបាទបើសិនជាផ្ទះហ្នឹងជាផ្ទះជំងឺ6ខែគឺយើងឈឺហើយចាចាអញ្ចឹងមិនឆ្ងល់ថានៅពេលដែលផ្ទះថ្មីយើងទៅជាធ្លាក់ទៅធ្លាក់ទៅនឹងដោយសារតែតាមផ្ទះមែនទេអ្នកគ្រូចាចាបើគាត់រៀបហុងស៊ុយទៅក៏ដូចមុនអញ្ចឹងចាប៉ុន្តែចំណុចមួយទៀតតែត្រូវគិតណាព្រោះថាអ្នកខ្លះឃើញខ្លះផ្ទះហ្នឹងនៅដដែលទេប៉ុន្តែហើយឡើងលើហើយធ្លាក់ត្រឡប់ចាក់វិញបាទចាអាហ្នឹងគឺនៅពេលដូរយុគដូរយុគគឺ
20ឆ្នាំម្ដងដូចយក7ដូរមកយក8យក8ដូរទៅយក9អញ្ចឹងនៅក្នុងឆ្នាំ2023 24នេះគឺពេលវេលាដូរយកអញ្ចឹង2000ដល់ឆ្នាំ2023គឺដូរចូលដល់ឆ្នាំ2024គឺយើងដូរយកថ្មីអញ្ចឹងបើសិនជាផ្ទះរបស់យើងត្រូវជាមួយនឹងយក8យកបច្ចុប្បន្ននេះបាទបែរមកទឹះលុយចាប់ស្រាប់តែចូលទៅដល់យក9បែរចូលទឹះជំងឺវិញចូលដល់យក9គឺយើងធ្វើយើងឈឺចាអញ្ចឹងបើសិនជាចូលដល់មុខ9យក9បានន័យថា business ដែលយើងធ្លាប់តែហាយធ្លាប់តែយើងទទួលបានជោគជ័យគឺអាចចាប់ដើម slope ចុះម្ដងតិចម្ដងតិចនឹងចាំគឺដាសាដូរយកចំណុចនឹងហើយនៅទៅពេលដែលដូរយកម្ដងឃើញសាលវលខ្លាំងណាបាទពោះសាសទាំងអស់ទៅរៀបសាសថ្មីទាំងអស់បាទអញ្ចឹងផ្ទះខ្លះហេងទៅផ្ទះខ្លះដល់ពេលដូរយកគឺចាប់ដើមធ្លាក់អញ្ចឹងពេលវេលាហ្នឹងគឺមិនចម្លែកទេដែលមានសេដ្ឋីខ្សែធនចាតែប៉ុន្តែខ្ញុំកាត់ប្រសាអ្នកគ្រូបន្តិចដែរសម្រាប់ខ្ញុំឆ្លោះកាត់និយាយទៅខ្ញុំជួបអ្នកគ្រូច្រើនឆ្នាំដែរពេលដូរតារាសាស្ត្រប្រចាំឆ្នាំការដូរតារាសាស្ត្រប្រចាំឆ្នាំក៏សំខាន់ដែរសំខាន់ចាចាអឺខ្ញុំខ្លួនខ្ញុំផ្ទាល់ឆ្នាំដំបូងដែលយើងជួបអ្នកគ្រូខ្ញុំដកដល់ថ្ងៃឯងនេះក៏ដឹងដែរអញ្ចឹងពេលដូរតារាសាស្ត្រប្រចាំឆ្នាំហ្នឹងក៏មិនច្បាស់ដូចថ្ងៃដែរចាអញ្ចឹងនីតាគាត់ទៅដូរតារាសាស្ត្រប្រចាំឆ្នាំគាត់ទៅវល់វឹកតែមួយខែមិនផ្លែកល្អណាគឺផ្លែកអាក្រក់ហ្មងបាទថាវាសិយយើងវាអត់ដូចអាកាងារពងទៅរលូនអញ្ចឹងវាបាយជាមករាំងស្ទះអីអញ្ចឹងដោយសារអីអាតារាសាប្រចាំឆ្នាំវារត់អាកន្លែងដែលហេវាទៅជាទិសសយទៅជាវិបត្តិអីអញ្ចឹងវិញតាហើយយើងអត់បានរៀបយើងរៀបមនុស្សយើងអត់ច្បាស់អញ្ចឹងយើងពលអត់ត្រូវទេអញ្ចឹងយើងអត់ត្រូវទេអញ្ចឹងបានខាងស្ថាប័នពេលដំណាក់ឆ្នាំលោកគ្រូតែមានអាចសាលាពាក់ព័ន្ធទាំងការបរិញ្ញាបត្រតារាសាស្ត្រប្រចាំឆ្នាំហើយបើអញ្ចឹងទេអ្នកដែលមានជំនាញគាត់ប្រាប់តគ្នាគាត់អីអញ្ចឹងទៅអញ្ចឹងសំខាន់ខ្ញុំចង់បញ្ជាក់ថាការរៀបតារាសាស្ត្រប្រចាំឆ្នាំក៏សំខាន់ខ្លាំងដែរបើមិនអត់ត្រូវគឺរឿងហ្នឹងចា៎បាទអ្នកគ្រូធ្វើដោយសារតែមិនចង់ឲ្យសិស្សគាត់មកមើលម្ដងទៀតចា៎គាត់ពេលខ្លះគាត់ចំណាយពេលវេលារបស់គាត់មកមើលម្ដងទៀតទេគឺគាត់ចង់ធ្វើនេះចា៎អស់លុយច្រើនទេអញ្ចឹងធ្វើនេះដើម្បីឲ្យមកដឹងខ្លួនឯងយើងរៀបខ្លួនឯងទៅពីព្រោះបើសិនជាដូរក៏ដូរតែតិចតួចដែរអត់ដូរខ្លាំងទេចា៎អ្នកគ្រូអរគុណចា៎អ្នកគ្រូបាទពេលវេលាចុងក្រោយសម្រាប់កម្មវិធីអស់ហើយថ្ងៃនេះបាទអរគុណថ្ងៃដែលបានចូលមកបកស្រាយពន្យល់ទាំងហេតុឲ្យបានជាកើតមកហ្នឹងជោគជតារិស័យមានតែល្អខ្លាំងទៅអ្នកប្រាក់ខ្លាំងចឹងទៅហើយក៏បានបកស្រាយគឺសំខាន់មែនទែនថ្ងៃខែឆ្នាំកំណើតកើតមិនប្រកាសថាដូចគ្នាវាស្នាដូចគ្នាទេថ្ងៃខែដូចគ្នាវាស្នាដូចគ្នាទេបាទត្រូវចា៎ហើយក៏សូមអរគុណដល់ទស្សនិកជនតាតែងតែគ្រប់គ្រងកម្មវិធីហើយក៏ដូចជាគ្រប់គ្រងយើងខ្ញុំទាំងអស់គ្នាបាទវេលានេះមុនអរគុណសូមតបមុនជម្រាបលាទៅក៏សូមអរគុណដល់ហាងកសបលេអិនវ៉ៃហាខាត់ដែលតែងតែបន្តស្វែងរកក្រុមទីរហូតមកបាទចា៎នាងខ្ញុំក៏សូមអរគុណដល់ហាងលក់សម្លៀកបំពាក់រ៉ាយុទ្ធ Fashion ផងដែរចា៎បាទវេលានេះជួយខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា